មុខដូចខ្មោចអត់អញ្ចឹងដូចតែអ្នកទាំងអស់គ្នាឃើញអញ្ចឹងមុខដូចខ្មោចអញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងនិយាយរឿងខ្មោច បន្តពីវីដេអូមុនអញ្ចឹងថ្ងៃនេះរបៀបថាយើងមកនិយាយនៅក្រៅអញ្ចឹងទៅវាអត់សូវលក្ខណៈព្រឺព្រួចភ័យរន្ធត់ហ្នឹងហើយអញ្ចឹងកាលពីវីដេអូមុនគឺខ្ញុំនិយាយតាក់ទងទៅនឹងបទពិសោធន៍ខ្មោចលងតែកាត់ឡើងមកលើមកលើខ្លួនខ្ញុំផ្ទាល់អញ្ចឹងនៅថ្ងៃហ្នឹងខ្ញុំនឹងនិយាយតាក់ទងទៅនឹងបទពិសោធន៍ដែលខ្ញុំឮពីគេមកម្ដងអញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងនិយាយតាក់ទងទៅនឹងរឿងអាគារខ្មោចមួយដែលនៅចិត្តម្ដុំសាលាខ្ញុំនៅតំបន់អាន់ណាមអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមករៀននៅប្រទេសកូរ៉េជាពិសេសរៀននៅ Korea University ប្រហែលជាស្គាល់អាន់ណាមហើយអាន់ណាមយ៉ុកហ្នឹងគឺនៅគឺជាយ៉ុកមួយដែលនៅជាប់ Korea University ហ្នឹងហ្មង ហ្នឹងហើយនៅចិត្តខាង Science Campus អញ្ចឹងរឿងហ្នឹងគឺកើតឡើងចំពោះនិស្សិតម្នាក់ដែលគាត់រៀននៅ Korea University ហ្នឹងគឺគាត់ហើមកពីខេត្តដល់ពេលអញ្ចឹងគាត់ចង់មករកអាគារស្នាក់នៅនៅម្ដុំសាលាហ្នឹងប៉ុន្តែដឹងស្រាប់ហើយនៅកូរ៉េនៅជាពិសេសនៅសេអ៊ូលហ្នឹងវាថាអាគារគឺពិបាករកថ្លៃថ្លៃហើយតូចតូចដល់ពេលអញ្ចឹងគាត់អត់សូវមានលុយដែរអញ្ចឹងគាត់ក៏ឆែកក្រមើលនៅម្ដុំអាន់ណាមយ៉ុកហ្នឹងណាក៏ឃើញមានអាគារមួយដែលថោកមែនតើតែដូចជា20ទៅ30ម៉ឺននៃខ្ទង់ប៉ុណ្ណឹងបើសិនជាយើងគិតមើលអាគារតម្លៃប៉ុណ្ណឹងគឺអត់មានងាយអត់ងាយមានទេយំទៅដូចកន្លែងខ្ញុំនៅអញ្ចឹងយ៉ាងណាក៏45ម៉ឺនអីដឹងដែរក្នុងមួយខែអញ្ចឹងអាគារដែលគាត់ស្នាក់នៅហ្នឹងគឺ Gosiwon អញ្ចឹងបើអ្នកទាំងអស់គ្នាធ្លាប់ឮក៏ប្រហែលជាដឹងហើយ Gosiwon គឺជាបន្ទប់មួយលក្ខណៈទូចមែនតើវាថានៅបានតែម្នាក់ឯងឯងហើយពេលខ្លះមានបន្ទប់ទឹកពេលខ្លះមានបន្ទប់ទឹកឯងយំទៅដាក់តែគ្រែមួយអញ្ចឹងណាទូចមែនតើពេលហ្នឹងគាត់ក៏ហឹយកកន្លែងហ្នឹងដោយសារតែគាត់អត់បាក់រកកន្លែងរកនៅព្រោះនៅផ្សេងចឹងចឹងចឹងដល់ពេលចឹងទៅគាត់ក៏បង់លុយចូលស្នាក់នៅកន្លែងហ្នឹងអញ្ចឹងនៅក្នុងយប់ដំបូងហ្នឹងគាត់មកនៅគាត់រៀបអីវ៉ាន់រៀបអីហើយអស់អញ្ចឹងទៅគាត់រៀបដេកស្រាប់តែពេលហ្នឹងស្រាប់គាត់តែគាត់ឮ ស្នូរ សំឡេងគេស្រែកលេឡូក្បែរបន្ទប់គាត់ហ្នឹងជាពិសេសគឺសំឡេងមនុស្សស្រីវាថាស្រែកអារបៀបអញ្ចឹងមិនមែនសំឡេងអញ្ចឹងទេតែវាស្ទៀងហ្នឹងវាស្រែកហើយគោះគោះមកអាអារបៀបថាជាងគាត់ហ្នឹងបើសិនជាអ្នកនៅកូស៊ីវ៉ាន់ប្រហែលជាដឹងហើយថាបន្ទប់គឺជាងលឺហ្មងគេនិយាយអីក៏លឺដែរដល់ពេលគាត់គិតថាម្នាក់ស្រីនៅបន្ទប់ជាប់ហ្នឹងអីក៏អត់មានវិយាទម៉េះវាថាស្រែកលេឡូអញ្ចឹងណាអញ្ចឹងពេលហ្នឹងគាត់ក៏អត់ទាន់ថាចង់ទៅចេញទៅស្ដីឲ្យដែរដោយសារគាត់ទៅព្រមមកនៅប៉ុន្តែគាត់កាន់តែដេកទៅលឺទៅលឺ ស្នូរ អាសំឡេងហ្នឹងមកចិត្តតិចគាត់កាន់តែខ្លាំងកាន់តែខ្លាំងអញ្ចឹងទៅគាត់ក៏ដើរចេញអបើកទ្វារឲ្យអើតមើលហើយពេលដែលគាត់អើតមើលហ្នឹងស្រាប់តែមានសំណោមួយកាត់ទ្វារគាត់ហ្នឹងឡើងវូអញ្ចឹងដល់ពេលគាត់ភ្ញាក់ដែរអញ្ចឹងតែដល់ពេលអើតមើលមកក្រៅទិញទ្វារឲ្យអើតមើលមកក្រៅអញ្ចឹងមកក៏អត់ឃើញមានអីទេគ្រាន់តែល្ងិតដោយសារតែអាគារហ្នឹងកូស៊ីវ៉ាន់អញ្ចឹងទៅហើយអាគារហ្នឹងចាស់ទ្រុឌទ្រោមដល់ពេលទៅវារឿងល្ងិតដល់ពេលហ្នឹងគាត់ក៏ដើរដើរមួយមួយទៅកាន់បន្ទប់ចិត្តហ្នឹងពេលដើរចេញមកហ្នឹងអត់សូវឮសំឡេងអីទេហើយដល់ពេលគាត់អើតមើលទ្វារបន្ទប់ហ្នឹងយំទៅទ្វារបន្ទប់ហ្នឹងលក្ខណៈបើទ្វារយើងគឺបិទចិត្តតែទ្វារហ្នឹងមានលក្ខណៈកញ្ចក់អាកញ្ចក់តែមើលអត់ច្បាស់ហើយអារបៀបព្រាលព្រាលដល់ពេលទៅគាត់ក៏គោះទ្វារគោះទ្វារទៅក៏អត់ឮ ស្នូរ តបមកវិញដែរដល់ពេលគាត់ក៏វាថាមើលតាមប្រឡោះហ្នឹងអញ្ចឹងថាមានអ្នកនៅក្នុងហ្នឹងអត់អញ្ចឹងពេលគាត់វាថារៀបហើយចិត្តទៅចិត្តអញ្ចឹងទៅក៏មានស្មៅមកឈរពីមុខហ្នឹងឈរអញ្ចឹងដល់ពេលគាត់ឡើងភ្ញាក់ហើយផ្ងាក្រោយអញ្ចឹងហើយដល់ពេលគាត់គោះទ្វារថាមានពីណានៅអត់អញ្ចឹងដល់ពេលអាស្មៅហ្នឹងក៏អត់មានអត់ប្របើកវានៅឈរអញ្ចឹងនៅឈរមើលគាត់អញ្ចឹងហើយមកសធុគាត់ថាចេះខ្ញុំទៅព្រមនៅចិត្តហ្នឹងហើយពេលខ្ញុំត្រូវការដេកអញ្ចឹងហើយកុំបញ្ចេញសំឡេងអីអីអញ្ចឹងគាត់និយាយហើយអញ្ចឹងទៅស្មៅហ្នឹងក៏កាន់តែមកចិត្តដាក់កញ្ចក់កញ្ចក់ចក់ហ្នឹងដល់ពេលគាត់ភ័យដែរគាត់ខ្ជិលនិយាយច្រើនគាត់ដើរទៅទ្វារបន្ទប់គាត់វិញអញ្ចឹងណាដល់ពេលគាត់បំដើររកទៅចិត្តបន្ទប់គាត់ដល់ពេលគាត់មានអារម្មណ៍មួយថាដូចមានគេឈរពីក្រោយគាត់ចឹងអាកន្លែងទ្វារអាគារបន្ទប់ជាប់គាត់ណាដល់ពេលអញ្ចឹងទៅគាត់ងាកទៅអត់ឃើញទេប៉ុន្តែគាត់ឃើញបិជើងមិនបិជើងយើងពាក់ឥឡូវទេបិជើងមកគូនោះពណ៌សបិជើងពីដើមពួកស្រីស្រីកូរ៉េឬមួយក៏ពួកសាម៉ែណោះគាត់វាថាគ្រូជោគាត់ពាក់អញ្ចឹងនៅក្នុងបន្ទប់ហ្នឹងនៅមុខបន្ទប់ហ្នឹងដល់ពេលអញ្ចឹងទៅគាត់ឃើញអឺមិនអត់ឃើញតែពីគាត់ទៅហ្នឹងដល់ពេលអញ្ចឹងទៅភ័យដែរអញ្ចឹងគាត់ក៏បើកទ្វារចូលទៅបន្ទប់ហ្នឹងវិញហើយដល់ពេលពេលគាត់បងបើកទ្វារចូលទៅឲ្យគាត់ដេកវិញស្រាប់តែមានអារម្មណ៍មួយថាដូចមានគេហ្នឹងមកមកនៅក្បែរក្បែរគាត់ចឹងហើយដល់ពេលគាត់ភ័យគាត់ក៏អឺនេះរត់រត់ចុះទៅវាថាគាត់បើកទ្វាររត់ចុះទៅក្រោមចឹងណារកអាអ្នកគេមើលថែវាថាគេនៅចាំមើលអាគារហ្នឹងចង់នៅជាន់ក្រោមហ្នឹងហើយគាត់សួរថាចេះបន្ទប់ជាប់ខ្ញុំហ្នឹងមានមានបញ្ហាអីមិននិយាយប្រាប់អារម្មណ៍គាត់ហ្នឹងពេលហ្នឹងហើយដល់ពេលបងប្រុសហ្នឹងថាតែសម័យសម័យឯងហ្នឹងនៅបន្ទប់ហ្នឹងមានពីណាគេនៅហើយដល់ពេលម្នាក់ប្រុសហ្នឹងហ៎ គាត់ឡើងភ័យកាន់តែភ័យទៀតដល់ពេលគាត់ថាអត់ទេខ្ញុំឃើញមានបីជើងនៅមុខបន្ទប់ហ្នឹងហើយមានមនុស្សស្រីឈរនៅកន្លែងទ្វារហ្នឹងទ្វារកញ្ចក់ហ្នឹងណាដល់ពេលអាអ្នកនៅធ្វើធ្វើដាំងចានៅកន្លែងហ្នឹងអ្នកមើលថែកន្លែងគាត់ថាចេះអីចេះជាងគាត់មិនមែនគាត់អ្នកមើលថែហ្នឹងថាមានពីណានៅឯនៅនៅអាគារនោះអត់មានមនុស្សនៅនៅជាន់នោះអត់មានមនុស្សនៅទេមានតែគាត់ហ្នឹងទៅមករើមិននៅទេដល់ពេលអញ្ចឹងទៅក៏ឡើងទៅជាមួយគ្នាពេលឡើងទៅដល់អូមុខបន្ទប់ហ្នឹងអត់មានបជើងហ្នឹងទៀតទេបជើងហ្នឹងបាត់ហ្មងហើយពេលហ្នឹងបងប្រុសហ្នឹងក៏គាត់បើកទ្វារយកសោមកចាក់ចូលអាបន្ទប់ជាប់គាត់ហ្នឹងណាបើកទ្វារចូលទៅអ្នកអត់ឃើញដឹងថាក្នុងហ្នឹងមានអីទេយំទៅអីវ៉ាន់គេទុកចោលហ្មង បន្ទប់អត់អីវ៉ាន់ អឺបន្ទប់ដាក់អីវ៉ាន់មកអត់មានមនុស្សឯងហើយអាកញ្ចក់ដែលគាត់ឃើញមនុស្សស្រីឈរហ្នឹងដឹងមិនវិញឯងគឺគេបិទអីឡើងចិត្តអស់ហើយដល់ពេលទោះជាយើងមើលពីក្រៅទៅក្នុងក៏អត់ឃើញពីមើលពីក្នុងទៅក្រៅក៏អត់កើតដែរដោយសារគេបិទអស់ហើយចង់អត់មានរឿងថាអាចមានស្មៅមកឈរមុខនឹងអីកើតទេពេលនោះគាត់ភ័យខ្លាំងមែនតើណាគាត់ក៏គាត់ក៏យករបស់របរគាត់ហ្នឹងទូរស័ព្ទគាត់នេះរត់ទឹកទៅក្រៅទៅនៅបន្ទប់មិត្តភក្តិគាត់នៅនៅក្បែរក្បែរហ្នឹងវិញអញ្ចឹងថាអត់ហ៊ានមកមកដេកនឹងទៀតទេហើយដល់ពេលស្អែកឡើងម្នាក់មួយខាងដាំចាហ្នឹងដែលអ្នកគ្រប់គ្រងនៅកន្លែងហ្នឹងបានទេទៅគាត់តែចេះអូអឺនិយាយចឹងថ្ងៃមុនសួរថាមានអ្នកអឺស្នាក់នៅបន្ទប់ជាប់នឹងអត់អីចឹងណាគាត់ថាហើយពេលហ្នឹងសម្លេងម្នាក់ហ្នឹងក៏រៀងញ័រញ៉ាតញ័រញ័រដែរដោយសារតែគាត់ទៅដឹងពីម្ចាស់ផ្ទះហ្នឹងដែរថាអាគារហ្នឹងធ្លាប់ភ្លើងឆេះម្ដងហើយអាគារបន្ទប់ដែលនៅជាប់គាត់ហ្នឹងធ្លាប់មានពីរអ្នកម៉ែកូនគឺគឺវាថាពួកគាត់គាត់ហ្នឹងរកស៊ីជាអ្នកគ្រូចូលហើយគាត់បើកបន្ទប់ហ្នឹងអញ្ចឹងណាហើយដល់ពេលគាត់មួយកូនគាត់ហ្នឹងភ្លើងឆេះនៅក្នុងហ្នឹងស្លាប់អញ្ចឹងណាដល់ពេលអញ្ចឹងទៅក៏ប្រឡងនៅហ្នឹងរហូតហើយបន្ទប់ហ្នឹងគឺគេអត់មានដាក់ជួលឲ្យពីណាគេគឺគេដាក់អីវ៉ាន់បិទដល់ណយបិទទ្វារចោលនៅហ្នឹងហ្មងហើយអឺចែកដល់អីអឺម្នាក់ប្រុសហ្នឹងវាថាគាត់មកអឺបងស្នាក់នៅអាជាន់ហ្នឹងអញ្ចឹងដល់ពេលអាជាន់ហ្នឹងភិកច្រើនអត់សូវមានអ្នកណាគេនៅយូរវិញវាថាលងអីចឹងណាដល់ពេលអញ្ចឹងគាត់គាត់លឺហ្នឹងហើយគាត់សុខចិត្តថាចំណាយលុយច្រើនក៏ដោយក៏អត់នៅអាគារណាចាស់ចាស់អញ្ចឹងដែរអឺធ្លាប់មើលតាមវីដេអូផ្សេងផ្សេងគឺថាអាគារចាស់ចាស់នៅកូរ៉េអញ្ចឹងសិតតែធ្លាប់មានប្រវត្តិអីចឹងជាពិសេសអាគារផ្សេងផ្សេងសិតតែថ្លៃតែអាគារហ្នឹងមួយបើសិនជាថោកគឺតែងតែមានប្រវត្តិអីចឹងបើសិនជាឯងអឺខុសគ្នាតិចតួចនៅអាគាររៀងរត់បើឬមួយក៏មានមនុស្សច្រើននៅកុំស្នាក់នៅកន្លែងថោកហើយរៀងស្ងាត់ចឹងណាយល់ទៅអាចនឹងខាត់លុយបង់ចោលឲ្យរត់ទៅណាទៅណីហ្នឹងហើយអញ្ចឹងចំពោះវីដេអូហ្នឹងគឺជារឿងមួយពិតកាត់ឡើងទៅលើនិស្សិតម្នាក់ជនជាតិកូរ៉េដែលគាត់រស់នៅតំបន់អានណាមហ្នឹងអញ្ចឹងបើសិនជាអ្នកនរគ្នាទៅទៅរស់នៅក្នុងនៅតំបន់អានណាមហ្នឹងរកកន្លែងឲ្យស្រួលបួផង។